ញាក់សាច់ហើយបងប្អូនអើយម៉ាំគុលក្រហមនេះបាទស៊ូសឿងហើយខៀវនេះទាត់កាញ់ម៉ាក់អែមចុងក្រោយនេះចាក់ជង្គង់មួយមង្គុលក្រហមស្មារតីគាត់រាប់តែគាត់ខំងើបបាទលើក្រៅពីគាត់ងើបចាំមើលថាមានរឿងអីកើតឡើងបាទតែបើសិនជាបាទគាត់ធ្វើមកល្អជួយសៀជួយលើកទឹកចិត្តគាត់ទាំងអស់គ្នាផងបងប្អូនមានឱកាសកັບគុលអន្តរជាតិ3 2ដងកន្លងមកគឺធ្វើបានល្អតែរឿងនេះគឺប៉ះអ្នកខ្លាំងបាទម្នាក់នេះមកថាសាយមកគុនអផប្រយ័ត្នវិញលឿមកមកវាយទៅខ្មែរដាក់ថាសាយសាក់ងឿនមកជាកលាបាក់បាច់លោតតឆ្វេងបាត់ឆ្វេងហើយមកមុនឈែនជាកលាស៊ូបាវុធគ្រប់គ្រឿងដែរហើយជាមើលថាគូនេះលងដល់បណ្ណាជក់ចិត្តបណ្ណាទេសនាដល់គ្នាបងThank you.
អានេះគេហៅថាអូកាឡាសាសូកោបាទ